សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះគឺជាវីដេអូទី2ដែលរៀនអំពីអក្សរខ្មែរអញ្ចឹងនៅក្នុងវីដេអូទី1កន្លងហើយយើងបានរៀនអំពីព្យញ្ជនៈ10តួអក្សរនៅក្នុងនោះយើងបានបែងចែកអំពីខ្យល់អជាមួយខ្យល់អហើយយើងបានយកស្រះអាមកផ្សំជាមួយព្យញ្ជនៈទាំង10តួអក្សរនោះហើយអញ្ចឹងនៅក្នុងវីដេអូនេះយើងនឹងរៀនបន្តបន្ថែម10តួអក្សរព្រោះថាព្យញ្ជនៈទាំងអស់មាន33តួអក្សរអញ្ចឹងនៅក្នុងមេរៀនទី1កន្លងហើយបូករួមជាមួយមេរៀនទី2នេះយើងនឹងរៀនបាន20តួអក្សរអញ្ចឹងងាកបែរមកខាងលើពីហើយយើងបានរៀនអំពីវគ្គកជាមួយវគ្គចអញ្ចឹងនៅក្នុងថ្ងៃនេះយើងនឹងរៀនវគ្គដជាមួយវគ្គតនៅក្នុងវគ្គទី3គឺវគ្គដអក្សរទី1ខាងដើមយើងអានថាដជើងដដជើងដអក្សរទី2គឺអក្សរថជើងថថជើងថអក្សរទី3គឺអក្សរដូជើងដូដូជើងដូអក្សរទី4គឺអក្សរធធជើងធធជើងធអក្សរទី5គឺអក្សរណជើងណណជើងណក្នុងវគ្គទី4អក្សរទី1គឺអក្សរតតជើងតតជើងតអក្សរទី2គឺអក្សរថថជើងថថជើងថអក្សរទី3គឺអក្សរតជើងតតជើងតអក្សរទី4គឺអក្សរធជើងធធជើងធអក្សរទី5គឺអក្សរណជើងណណជើងណអញ្ចឹងនៅក្នុង10តួអក្សរថ្មីនេះយើងឃើញមាន2ចំណុចប្លែកទី1គឺជើងរបស់អក្សរដជាមួយជើងរបស់អក្សរតដូចគ្នាទី2គឺសូរសំឡេងថដូចគ្នាដថតថហ្នឹងហើយអញ្ចឹងងាកបែរមកមេរៀនបន្តយើងពីវីដេអូទី1យើងបានបែងខ្យល់អខ្យល់អរួចហើយអញ្ចឹងបើសិនជាបងអូនបានរៀនអំពីវីដេអូទី1ហើយគឺវីដេអូទី2នេះយើងនឹងមិនពិបាករៀនទៀតទេអញ្ចឹងបងអាចដឹងហើយថាដថគឺជាខ្យល់អសូរសំឡេងអដូធគឺជាខ្យល់អសូរសំឡេងអនៅខាងក្រោយនេះណគឺខ្យល់អសូរសំឡេងអតថគឺសូរសំឡេងអតធណគឺខ្យល់អសូរសំឡេងអអញ្ចឹងសង្ឃឹមថាបងប្អូនមើលវីដេអូនេះហើយយើងនឹងសរសេរទន្ទិញឲ្យចាំហើយបងអូននឹងបែងចែកឲ្យច្បាស់ថាអក្សរណាគឺខ្យល់អអក្សរណាគឺខ្យល់អឥឡូវយើងនឹងបន្តមេរៀនបន្ថែមស្រះចូលអញ្ចឹងនៅពេលដែលយកស្រះអាមកបញ្ចូលគឺជើងនៅក្រោមអក្សរ10តួអក្សរនេះយើងមិនមានទុកទេគឺយើងលុបចេញសរុបនេះមកវិញថាជើងទាំងអស់នេះគឺយើងរៀនដើម្បីចំណាំចាំទុកពេលក្រោយយើងផ្ញើជាមួយព្យញ្ជនៈផ្សេងផ្សេងអញ្ចឹងឥឡូវយើងនឹងលុបជើងអក្សរចេញហើយយើងទុកតែតួខ្លួនទេហើយយើងនឹងផ្សំជាមួយស្រះអាប៉ុន្តែយើងបានដឹងហើយថាស្រះអាបើសិនជាជួបខ្យល់អវានៅតែសូរសំឡេងនៅតែអាហើយបើសិនជាវាជួបខ្យល់អវាសូរសំឡេងអ៊ីអញ្ចឹងដដាក់ស្រះអាមកអានថាដស្រះអាដាថដាក់ស្រះអាមកអានថាថស្រះអាថាដូខ្យល់អដាក់ស្រះអាមកអានថាដូ ស្រៈអ៊ីឌី ធัวខ្យល់អូដាក់ស្រៈអាមកអានថាធัวស្រៈអ៊ីធា ណខ្យល់អដាក់ស្រៈអាមកអានថាណស្រៈអាណា តដាក់ស្រៈអាមកអានថាតស្រៈអាតា ថដាក់ស្រៈអាមកអានថាថស្រៈអាថា តោដាក់ស្រៈអាមកអានថាតោស្រៈអ៊ីទា មកពីខ្យល់អូ ធោដាក់ស្រៈអាមកអានថាធោស្រៈអ៊ីធា ណូដាក់ស្រៈអាមកអានថាណូស្រៈអ៊ីនី។ អញ្ចឹងក្នុងវីដេអូនេះមានតែប៉ុណ្ណេះឯង ហើយសង្ឃឹមថាបងប្អូនមើលហើយយើងនឹងទន្ទិញសរសេរឲ្យចាំ។ សូមចម្រើនពរលា។